ហុងស៊ុយទីតាំងបន្ទប់ទឹកទីតាំងផ្ទះបាយផ្ទះបាយនិងបន្ទប់ទឹកមានសារៈសំខាន់ណាស់សម្រាប់ផ្ទះបើផ្ទះគ្មានបន្ទប់ទឹកឬក៏គ្មានផ្ទះបាយបាទមិនមានសុភមង្គលក្នុងគ្រួសារទេឬក៏មានផ្ទះបាយមានបន្ទប់ទឹកដែរតែបន្ទប់ទឹកនិងផ្ទះបាយនោះសាងសង់ខុសទីតាំងហុងស៊ុយក៏មានផលវិបាកមិនល្អ តើទីតាំងបន្ទប់ទឹកនិងផ្ទះបាយត្រូវដាក់ត្រង់ណាបាទឥឡូវយើងមកមើលរូបនេះជាក់ស្ដែងបាទឧទាហរណ៍នេះជាផ្ទះមួយរៀងផ្ទះមួយផ្ទះហ្នឹងបន្ទប់អីនៅតាណាតាណាយើងអត់និយាយទេយើងនិយាយឲ្យតែអំពីបន្ទប់ទឹកនិងផ្ទះបាយទី1ទីតាំងរបស់បន្ទប់ទឹកនិងផ្ទះបាយបាទយើងចែកផ្ទះបដោយចឹងមុខទៅចឹងមុខទៅទៅទៅចឹងបាទចឹងយើងចែកផ្ទះនេះជា3ចំណែក1 2 3ទីតាំងបន្ទប់ទឹកនិងផ្ទះបាយត្រូវនៅចំណែកក្រោយនេះ1/3ខាងក្រោយនៃផ្ទះវាត្រូវនៅចំណែកហ្នឹងបាទហើយបើនៅចំណែកហ្នឹងហើយបន្ទប់ទឹកត្រូវនៅតាណាហើយផ្ទះបាយត្រូវនៅត្រង់ណាបាទបន្ទប់ទឹកត្រូវនៅខាងនេះបាទយើងមើលពីមុខមកយើងមើលពីមុខមកវានៅស្នាមដៃបាទវានៅស្នាមដៃអញ្ចឹងបន្ទប់ទឹកនេះនេះត្រូវនៅខាងនេះបៃតងបាទហើយផ្ទះបាយត្រូវនៅបាទខាងខ្លាសបាទត្រូវនៅចឹងចុះបើយើងដាក់ផ្ទុយមកមានន័យថាវាបុកគ្នាវាឆាំងគ្នាភាសាបច្ចេកទេសនៃហុងស៊ុយគេហៅថាឆុងគ្នាបាទតែលោកគ្រូមិនចង់និយាយពាក្យថាឆុងទេនិយាយថាវាប្រឆាំងគ្នាបាទបើយើងនិយាយពីសុភមង្គលកាលណាបើយើងដាក់អញ្ចឹងវាប្រឆាំងនឹងសុភមង្គលហើយវាប្រឆាំងនឹងទ្រព្យសម្បត្តិវាប្រឆាំងនឹងភាពសុខដុមរមនានៃគ្រួសារវាប្រឆាំងនឹងសម្ព័ន្ធភាពនៃគ្រួសារវាប្រឆាំងនឹងចំណូលនិងចំណាយវាប្រឆាំងនឹងភាពកើនឡើងនៃទ្រព្យរបស់យើងបាទបើវីដេអូនេះមានប្រយោជន៍សូម share បន្តដើម្បីចែកគ្នាដឹងឮនិងធ្វើការសិក្សា។